បាទនេះ MM លក់200គឺតម្លៃតាមសភាពម៉ូតូបាទម៉ូតូវាអោវាមានអាចមានមានអីចឹងណាអឺចឹងគេលក់200ហើយអ្នកខ្លះថាអត់ជឿថាគេលក់200ពីកៅនេះនេះឆ្នាំឯងឆ្នាំបាញ់ឆ្នាំបាញ់ឆ្នាំបាញ់វាម៉ូតូនេះគឺម៉ាស៊ីន VM កៅអីវាចាស់មែនហើយវាមិនមែនបោះតៃវ៉ាន់ផងនេះបោះក្រុមហ៊ុនជប៉ុនហើយម៉ាស៊ីន Dechess ហ្នឹងអេមេដេប៉ាច់ឆេះត្រុល200ម៉ាស៊ីនអត់លាន់ទនីមកស្ដាប់បើថាលឺលាន់ប៊ីស្តង់លាន់ច្បាប់លកាមអីមិនបាច់យកក៏បានដែរហើយបញ្ជាក់ឲ្យវាហុយតិចតិចនេះហុយហុយផ្សែងតិចតិចដែលនឹងមើលឃើញអត់ទេនេះហុយផ្សែងតិចតិចអាចជិះបានលបាក់មួយឆ្នាំមួយទៀតបានវាហុយខ្លាំងអត់អត់ហុយខ្លាំងទេអត់ឃើញផ្សែងទេហុយតិចនិយមគឺបើថាសួររោគ្រឿងអីទៀតគ្រឿងអីទៀតអត់មានទេមានតែគ្រឿងនៅលើម៉ូតូតែប៉ុណ្ណឹងមែនចិនតៃវ៉ាន់ទេបើចិនតៃវ៉ាន់ខ្ញុំអត់លក់ទេតែរបស់ក្រុមហ៊ុនបានខ្ញុំលក់200នឹងអត់ចោះទេអត់ចោះទេអានេះអើយម៉ូតូគេផ្ញើជួយលក់ហើយវ៉េវនេះលក់ដែរវ៉េវ022អេអានេះចង់បានអាចឆាប់ចូលពេកខ្ញុំបណ្ដោយមក200ម៉ាស៊ីនស្ងាត់ល្អឯកបាកន្លះមើលទៅគឺលៀងទៅគឺទឹកឆ្នាំវានៅអីមកនេះទឹកឆ្នាំនៅពាក់មីឯនៅឡើងចាំងចាំង200អ្នកនេះអើយទិញជីចូលចាជីលេងអីសម័យយើងអត់លុយទេទិញយកជីហើយបានហើយដៃត្រង់ភ្លឹងងដៃ